លោកអ្នកហ៊ានដេញថ្លៃអាវបេសបលដែលមានតម្លៃរហូតដល់30លានដុល្លារអាមេរិកដែរឬទេយោងតាមអ្នករៀបចំកម្មវិធីដេញថ្លៃបានឲ្យដឹងថាអាវដែលពាក់ដោយវីរៈបុរសកីឡាបេសបលជនជាតិអាមេរិកលោកបេរ៉ូតអាចដាក់ដេញថ្លៃបានរហូតដល់30លានដុល្លារអាមេរិកឯណោះលោករ៉ូតបានពាក់អាវនេះក្នុងការប្រកួតកីឡាបេសបលពិភពលោកឆ្នាំ1932ហើយអាវនេះត្រូវបានដេញថ្លៃចុងក្រោយបំផុតកាលពី19ឆ្នាំមុនក្នុងតម្លៃត្រឹមតែ1លានដុល្លារតែប៉ុណ្ណោះគួរបញ្ជាក់ផងដែរថាការដេញថ្លៃនឹងធ្វើឡើងនៅថ្ងៃទី23ដល់ថ្ងៃទី25ខែសីហាខាងមុខនេះពីកាបិនខ្ញុំសវណ្ណី TV5 Online News